បន់ដៃខ្ញុំប្រណម្យអេងលោកមហាអេងលោកបានប្រាខ្ញុំខ្ញុំអាយស្វែងរកអ្នកដែលមានភ័ព្វណាអេអេអេខ្ញុំជីអ្នកលេងច្រៀងតាមបង្គាប់ណែអេអេលោកអាយអេអេច្រៀងតាមបង្គាប់ណែអេអោព្រះគុណខ្ញុំអាយអេអញ្ជើញលោកអ្នកដែលមានភ័ព្វឡើងគង់លើកំរាអល់ជ័យអេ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 កំរាទី1ឲ្យព្រះគុណខ្ញុំឲ្យព្រះព្រំទឹកប្រាក់អេលោកអាយអើងកំរាទី2ព្រះព្រំទឹកមាសអើងសូមអញ្ជើញអស់លោកមេបាងើឡើងគង់លើកំរាទី3ដែលមានឈ្មោះថាកំរាអពេជ្ររំលឹកគោក្បាច់អាចអាងេសូមឲ្យកូនប្រុសនិងកូនស្រីកូនប្រុសកាន់ឆ័ត្រដងដែកបាំងជូនលោកឪពុកកូនស្រីបើកឆ័ត្រដងភ្លុកបាំងជូនលោកម្ដាយស្ដាប់ពាក្យពេចន៍លោកអ្នកភ្លេងលោកអ្នកចម្រៀងបរិយាយដោយបទមលុកដូងដើម្បីចម្រើនសិរីសួស្ដីបជនមេទីឃាយុជូនចំពោះលោកឪពុកលោកម្ដាយទាំងសងខាងឲ្យលោកមានសិរីសួស្តីដូចតទៅលោកជាធំ
ៃផ្ទ